ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំមកជូនវិធីនៃការធ្វើបបាយបបរពោតណាបងប្អូនទាំងអស់គ្នាជាមួយនឹងដូងមិនជាខ្ចីពេកទេដូងយើងរៀងល្មមប្រហែលដាក់កោយណាបងប្អូនអញ្ចឹងកុំភ្លេចតាមណាទស្សនាទាំងអស់គ្នាហើយគ្រឿងផ្សំរបស់យើងមានដូងមានពោតមានស្ករម្សៅសាគូហើយនឹងខ្ទិះដូងណាបងប្អូន hai vị thịt phở có ăn vị bạc đấy cứ nghi nghi mình tên môn đồng bốn cứ dương chặt làm đại chân nàng dương hai một tọ màu tiết cứ dương chặt làm đạm bờ một tí hai dương chặt làm trang mặt sao sư cù và dương làm ở vị rì chứ hai vị tọ màu tiết tự riêng phù rầm rầm hết những bằng sọc tàu ấy bằng ổn và tọ bị bằng sọc tàu ấy tự riêng phù một tí máu cứ dương chặt làm đạm ទីទី2មានន័យថាមិនជីទីចុងពេកទេទីបន្ទាប់ពីទីដើមបន្ទាប់មកទៀតគឺយើងក្រោវាមួយសន្ទុះដើម្បីទីរបស់យើងហ្នឹងពុះហើយទីរបស់យើងបងប្អូនចង់ដួសពពុះចេញក៏បានអត់ដួសក៏បានដែរព្រោះពពុះហ្នឹងគឺជាជាតិខ្ទិះទេបងប្អូនហើយបន្ទាប់មកទៀតគឺយើងចាប់ដើមដាក់ពោតរបស់យើងបន្ទាប់ពីដាក់ពោតរួចហើយគឺយើងគឺយើងរំងាស់វាដែរបងប្អូនរំងាស់វារៀងឆ្អិនបន្តិចនេះទៅ ផ្អែមពោតជាមួយនឹងដូងនឹងយើងមិនចាំបាច់ខាត់ខ្លាំងពេកទេហើយបន្ទាប់មកយើងចាប់ផ្ដើមដាក់ម្សៅសាគូបងប្អូនហើយបន្ទាប់ពីដាក់ម្សៅសាគូរៀងរីបន្តិចហើយគឺយើងចាប់ផ្ដើមដាក់ស្ករស្ករបងប្អូនអាចដាក់ស្ករត្នោតក៏បានស្ករសក៏បានដែរយើងមានស្កររប្រភេទអីយើងដាក់ប្រភេទហ្នឹងទៅអត់បញ្ហាទេតែមកយើងកូរដើម្បីកុំឲ្យម្សៅសាគូយើងធ្លាក់ទៅបាតកោម ហើយនេះនឹងខ្ញុំលីស្ករពីរមុខគឺស្ករសហើយនិងស្ករត្នោតដោយសារស្ករសយើងរៀងស្ទើចឹងវាឡើងពណ៌ក្រហមហើយបន្ទាប់ពីយើងរងមកបានបន្តិចហើយគឺយើងចាប់ផ្ដើមដាក់ដូងទៅហើយយើងរងមកម្ដងទៀតទៅហើយឥឡូវឆ្អិនហើយបងប្អូនពីរសជាតិឆ្ងាញ់ណាបងប្អូនណាដូងបេះពីដើមខ្លួនឯងថ្មីថ្មីទៀតគឺឆ្ងាញ់មែនតើហើយបងប្អូនកុំភ្លេចសាកល្បងធ្វើទៅអត់ពិបាកទេគឺងាយងាយហើយរសជាតិឆ្ងាញ់ ហើយនិយាយពីខ្ទិះវិញចូលឡើងសពឆ្ងាញ់មែនតើបងប្អូនឥឡូវនេះខ្ញុំថែមខ្ទិះដើមហើយយើងពូតមុននឹងយើងពូតយកខ្ទិះចុងហ្នឹងបងប្អូនអញ្ចឹងអរគុណពុកម៉ែបងប្អូនដែលតែងតែទស្សនាវីដេអូរបស់ខ្ញុំហើយជួយគាំទ្រជួយ Subscribe Channel ក៏ដូចជា Share ជូនពុកម៉ែបងប្អូនសំណាងល្អ